ចឹងបើយើងបោះអិនអាមកវាទៅជាអឹមធំលើអិនអាចឹងម៉ាស់ម៉ូលេគុលស្មើអឹមម៉ាស់ម៉ូលចែកអិនអាហើយបន្តមកចំនួនម៉ូលេគុលដូចគ្នាចឹងចំនួនម៉ូលេគុលផ្ទុយពីម៉ាស់ចំនួនម៉ូលផ្ទុយពីម៉ាស់យើងចង់ហៅចំនួនម៉ូលចំនួនម៉ូលេគុលមិនយើងនិយាយថាក្នុងម៉ូលមាន NA ម៉ូលេគុលយើងនិយាយប្រចាំមកវិញមកម៉ូលេគុលមាន NA ម៉ូលអញ្ចឹងម៉ូលេគុលចំនួននេះចំនួនម៉ូលេគុលអិនធំស្មើ NA គុណនឹងចំនួនម៉ូលហើយយើងចង់ហោចំនួនម៉ូលយើងបោះ n a ទៅគុណនៅជាមួយគុណបោះទៅចែកអញ្ចឹងវាទៅជា n a n លើ n a ហើយចំនួនម៉ូលចង់ឲ្យចំនួនម៉ូលតាមចំនួនម៉ូលេគុលទៅជាចំនួនម៉ូលស្មើចំនួនម៉ូលេគុលចែកឲ្យ n a វិញហើយដល់ពេលយើងហៅម៉ាស់ម៉ាស់សរុបម៉ាស់សរុបវាស្មើនឹងចំនួនវាគុណនឹងម៉ាស់វាអាហ្នឹងពាក្យមកឃ្លាយើងត្រូវចាំចំនួនណាគុណនឹងម៉ាស់ហ្នឹងឬក៏និយាយម្យ៉ាងទៀតងាយយល់អក្សរធំគុណនឹងអក្សរតូចម៉ាស់គុណនឹងចំនួនព្រោះថាចំនួនម៉ូលគឺតាមអក្សរតូចអិនតូចដល់ពេលម៉ាស់ម៉ូលគឺតាមដល់អិនធំអញ្ចឹងចំនួនវាគុណនឹងម៉ាស់វានោះគឺអក្សរតូចគុណអក្សរធំអឹមអឹមធំគុណនឹងអិនតូចឬក៏ស្មើអិនធំគុណនឹងអឹមតូចតាមរូបមន្តហ្នឹងអក្សរចង់ហៅម៉ាស់សរុបគឺយកចំនួនវាគុណនឹងម៉ាស់វាឬក៏និយាយម្យ៉ាងទៀតយកអក្សរធំគុណអក្សរតូចអញ្ចឹងឧទាហរណ៍បើសិនជាក្នុងចំណោម4ហ្នឹងយើងអត់ច្បាស់ចាំតែអូអិនតូចនឹងម៉ាស់ម៉ាស់ម៉ូលអស់ចំនួនម៉ូលចឹងដឹងថាអឹមធំនឹងម៉ាស់ម៉ូលព្រោះថាម៉ាស់ម៉ូលគុណចំនួនម៉ូលបានចេញម៉ាស់សរុបរបស់វាយើងអាចយកចំនួនសិស្សទៅគុណនឹងម៉ាស់សរុបរបស់កៅអីឲ្យចេញចំនួនសរុបអស់ម៉ាស់សរុបរបស់ចង់និយាយថាយើងអាចយកចំនួនសិស្សម្នាក់សរុបយកតែគុណនឹងម៉ាស់មួយមួយរបស់កៅអីចេញម៉ាស់សរុបរបស់កៅអីអត់ការទេលើចំនួនចង់ដឹងម៉ាស់សរុបរបស់សិស្សយើងយកម៉ាស់សរុបមួយមួយរបស់សិស្សនឹងតែគុណនឹងចំនួនសិស្សទៅតែគាត់ថាសិស្សវាអត់ត្រូវព្រោះសិស្សវាអត់អាចទំនួនដូចគ្នាតែបើម៉ាស់វាអាចដូចគ្នាព្រោះប្រភេទតែមួយអានេះវិធីងាយខ្ញុំចាំរូបមន្តមើលយើងគាត់តែទាយបោះវាបាន1 2 3 4 5 6 6រូបមន្តហើយនៅបោះរតាមម៉ាស់សរុបនេះក៏យើងអាចហៅចំនួនម៉ូលក៏បានហៅម៉ាស់ម៉ូលក៏បានហើយយើងបោះទៅអង្គម្ខាងទៀតទៅអានេះដូចគ្នាចឹងរកចំនួនម៉ូលក៏បានម៉ាស់ម៉ូលក៏បានតាមរយៈម៉ាស់សរុបនឹងអញ្ចឹងវា
បាន2រូបមន្តអស់4រូបមន្តទៀតមករូបមន្តនេះអាចបែកបាន2រូបមន្តមករូបមន្តនេះបែកបាន2រូបមន្តទៀតអញ្ចឹងវាបានដល់ទៅ4រូបមន្តទៀតអញ្ចឹង10រូបមន្តទាំងអស់ចង់អម៉ាស់មូលគុលវិញជាបោះចំនួនវាទៅវិញទៅវាទៅអីយ៉ាច្រឡំវាទៅជាម៉ាស់សរុបចែកឲ្យចំនួនមូលគុលវិញអាហ្នឹងអានេះធ្វើដូចគ្នាអញ្ចឹងបោះជើងដូចគ្នាហើយដឹងហេតុអីមូលហេតុអីបញ្ជាក់តិចហេតុអីបានយើងនៅជាមួយកូនបោះទៅចែកនៅជាមួយចែកបោះទៅកូននៅជាមួយបោះបោះទៅដកអាហ្នឹងសម័យកាលបោះឆ្លងអង្គទៅវាដូរសញ្ញាអញ្ចឹងមូលហេតុអាហ្នឹងយើងតែចាំតែមានមូលហេតុវាគេលុតអញ្ចឹងតែបើហើយឧទាហរណ៍នៅជាមួយវាកូនទេឧទាហរណ៍យើងនេះឥឡូវចំណើនេះមុនវងចំនួនមូលខ្ញុំសេនៅខាងនេះវិញមាសរោបស្មើចំនួនមូលគុលគុណមាសមូលគុលអញ្ចឹងដល់ពេលនៅជាមួយគុណហេតុអីបានបោះទៅវិច័យព្រោះយើងថែមបំថែមអង្គសងខាងដើម្បីលុបបំបត្តិបើយើងចង់ហៅចំនួនមូលគុលយើងត្រូវបំបត្តិមាសមូលគុលសិនអញ្ចឹងដើម្បីបំបត្តិវាគុណយើងត្រូវបំបត្តិវាដោយវិធីចែកដើម្បីចែកទៅវាសម្រួលគ្នាអស់ទេតែយើងថែមមកជាហៀងវាលែងស្មើព្រោះសម័យកាលដើមវាអត់ចឹងចឹងយើងថែមថែមទាំងសងខាងមូលហេតុហ្នឹងហើយបាននៅជាមួយកូនបោះទៅចែកយើងចំណាំអញ្ចឹងតែវាចេញមកពីអញ្ចឹងហើយបើបោកវិញយើងដកបំបត្តិទៅដកខាងនេះដកខាងនេះដូចគ្នាអញ្ចឹងបានឃើញយើងចង់បំបត្តិអីវាមាននៅខាងនោះហើយទៅជាសញ្ញាដកវិញអាហ្នឹងវាអញ្ចឹងចានេះវាសម្បូរចោលទៅវាលុបបានអញ្ចឹងបើលុបបានវាទៅជាមានតែចំនួនមូលគុលអញ្ចឹងបើមានសម័យកាលមានអង្គច្រើនយើងធ្វើចឹងដូចគ្នាគាត់ថាគេធ្វើកាត់នៅជាមួយកូនបោះទៅចែកនៅជាមួយបោកបោះទៅដកអាហ្នឹងវិធីបំបែករូបមន្តហើយកុំភ្លេចក្នុងរូបជាអីក៏វាមានຂະຫນາດរបស់វាដែរហើយបើសិនជាចង់កណ្ដាលរូបភាពផ្សេងផ្សេងឲ្យវាចូលគ្នាគេត្រូវគិតតាមຂະຫນາດ SE ຂະຫນາດអន្តរជាតិដែលគេឲ្យមួយបើមិនចឹងទេចម្លើយចេញមកខុសគ្នាអញ្ចឹងគេត្រូវចាំថាម៉ាស់ត្រូវតែគិតជាគីឡូក្រាមបើសិនជាយើងអត់ទាន់បែកជាគីឡូក្រាមទេយើងអូថាគេឲ្យមកជាក្រាមជាអីចឹងយើងត្រូវកូនតាមនឹងបំបាយទៅជាគីឡូក្រាមវិញអញ្ចឹងម៉ាស់ម៉ាស់អីក្រោយគិតជាគីឡូក្រាម
ម៉ាសរុបម៉ាអីក៏គីឡូក្រាមដែរហើយចំនួនម៉ូលគិតជាម៉ូលចំនួនម៉ូលេគុលគិតជាម៉ូលេគុលហ្នឹងឯងសេកាទៅទៅហើយរបៀបបំបែកថ្នាក់ងាយស្រួលបំបែកថ្នាក់គីឡូអីបំបែកទៅនឹងអូថូក្រាមគីឡូវាក្រាមបំបែកទៅគីឡូក្រាមស្មើ10.3គីឡូក្រាមដល់ពេលបំបែកទៅមីលីក្រាមវាទៅជា10.3អាហ្នឹង1គីឡូក្រាម1ក្រាម10.3មីលីក្រាមសេសួរតិច10.3មីលីក្រាមអញ្ចឹងម៉ែត្រក៏ដូចគ្នាម៉ែត្រគាត់ថា1ម៉ែត្របំបែកទៅគីឡូម៉ែត្រ10.3គីឡូម៉ែត្របំបែកទៅមីលីម៉ែត្រ10.3មីលីម៉ែត្រស្អីនិយាយចំទៅគីឡូអីខ្នាតអីបំបែកទៅគីឡូគឺ10.3បំបែកទៅមីលីគឺ10.3ទាំងអស់អំពែក៏ដូចគ្នាចរន្តឬក៏អីផ្សេងផ្សេងដូចគ្នាទាំងអស់1អំពែបំបែកទៅគីឡូអំពែ10.3គីឡូអំពែអើបំបែកទៅមីលីអំពែ10.3ដូចគ្នាទាំងអស់វិធីបំបែកងាយតែពេល DC សង់ទីគិតតាមនឹងទៀតទៅខ្ញុំប្រាប់ទៅលើតិចតិចអានតិចតិចនេះវាស្រួលវាងាយឥឡូវចូលដល់មុនចូលដល់ប្រមូលខ្ញុំណែនាំឲ្យស្គាល់មួយសិនអែអែនឹងថេសកលថេសកលនៃសម័យកាលនៃឧស្ម័នបរិសុទ្ធថេសកលនៃឧស្ម័នបរិសុទ្ធថេសកលនៃឧស្ម័នបរិសុទ្ធអែនឹងស្មើប្រមាណយើងជាទូទៅនឹងដឹងហើយណាព្រោះឥឡូវប្រឡងគេតែងតែដាក់ឲ្យស្មើនឹង 8.31 គុណ 8.31 ស៊ូវិក្នុង1ម៉ូលកែវិនឃើញទេអីក៏វាមានខ្នាតរបស់វាដែរកែវិនហ្នឹងការសធំព្រោះថាហើយ 8.31 ស៊ូមកកែវិនអែទេសកលនៃស្មានបោសុតបងនិយាយពេញពេញមាត់ហ្នឹងខ្ញុំបានន័យថាម៉េចអាហ្នឹងហើយខ្នាតលេខហ្នឹងជាស្អីគេយើងទៅដឹងថា 8.31 ស៊ូក្នុងមេម៉ូកាបិនគាត់តែមើលខ្នាតហ្នឹងយើងដឹងថានឹងអីបាត់ហើយបានន័យថាស៊ូអីគេស៊ូគឺធម្មពលស៊ូតំណាងឲ្យធម្មពលបានន័យថាខ្នាតនៃធម្មពលអញ្ចឹងធម្មពលអីក៏ដោយឲ្យតែធម្មពលគឺគិតជាស៊ូអញ្ចឹង8ចុចគេចង់បញ្ជាក់ថា 8.31 ស៊ូក្នុង1ម៉ូលកែវិនអញ្ចឹងវិធីសកលនៃស្មានបរិសុទ្ធអញ្ចឹងបើយើងចង់បញ្ចុះឬតម្លើងសីតុណ្ហភាពនៃក្នុងស្មានបរិសុទ្ធឲ្យ
ឲ្យឡើងបានមួយកែវិញនោះគាត់ត្រូវចំណាយឬក៏ចោះអស់មួយកែវិញនោះយើងត្រូវចំណាយធម្មពលអស់ 8.31 សូអាហ្នឹងអញ្ចឹងគេចង់បញ្ជាក់តែអញ្ចឹងហើយអាហ្នឹងវាចេញមកពីព្រោះក្នុងមេរៀនទី3ហ្នឹងវាមានរបស់តែចាំបើសិនជាគេអត់ឲ្យក៏យើងត្រូវដឹងដែរ 8.31 សូក្នុងមកកែវិញហ្នឹងគេស្គាល់ថាស្មាតបោសុតតាក់តងនឹង NR N យកទៅចែក NR ចេញ KB NR ហ្នឹងមិញអីគេចំនួនម៉ូលេគុលក្នុងមួយម៉ូលថាអញ្ចឹងវាចេញ KB K ហ្នឹងអាសត្វទូច KB ហើយវាស្មើនឹង 1.38 គុណនឹង10ហើយគុណ23សូក្នុងមួយកែវហ្នឹងមូលហេតុហ្នឹងបានមកពីណាវាយកចែក NR ទៅ8ជាងចែកនឹង1ជាងអស់6ជាងអានេះ NR ស្មើ 6.02 គុណ10សាច់គុណ23មិនអញ្ចឹងមិញគុណ10សាច់គុណ23មិញអញ្ចឹងដល់ពេលវានៅពាក្យបែងចែកទៅបោះទៅលើវិញវាមិនទៅស្វ័យគុណអវិជ្ជមានអញ្ចឹងហើយចំធ្នាតគឺពេលយើងចែកហ្នឹងធ្នាតក៏ស្រួលដែរណាព្រោះអានេះវាមានម៉ូលទៅហើយទៅអានេះវាមាន NR ហ្នឹងម៉ូលេគុលក្នុងម៉ូលដែរអញ្ចឹងម៉ូលម៉ូលស្រួលចោលអស់ធ្នាតពិសោស៊ូក្នុងមកាបិនអាហ្នឹងចំពោះការ B នេះ table sman អញ្ចឹងអានេះវាមានប្រវត្តិចាំទេគឺបើសិនជាឲ្យចាំក៏ងាយចាំនេះយើងមើលរបៀបរូបវិជាគឺយើងសង្កេតមើលលេខដូចខ្លះលេខស្រៀងនេះដូចដូចគ្នាអត់មានអីធ្វើបបាក់ចាស់នេះដូចអានេះ 8.31 1.38 លេខនេះវាគាត់ទៅប្រជែកគ្នានឹង8 31 138អត់មានអីធ្វើបបាក់ចាំផងហើយចាំថា table sman នោះគឺវាយើងចម្លែកជាងគេអញ្ចឹងស្វ័យគុណវាអវិជ្ជមានហើយNR ជាចំនួនម៉ូលេគុលក្នុងម៉ូលវាអាចស្វ័យគុណអវិជ្ជមានបានទេវាត្រូវតែស្វ័យគុណវិជ្ជមានហើយស្វ័យគុណ23គឺត្រូវតែវិជ្ជមានអត់មានអីត្រូវច្រឡំគ្នាបើសិនជាអត់ចាំក៏អាចចាំបានដែរហើយ NR ហ្នឹង 6.02 ហ្នឹងហើយបាននេះអត់មានស្វ័យគុណទេទេសកលនេះស្មាតបោះសិតអានេះចំណត់ចំណាំមានតែប៉ុណ្្នឹងចូលដល់រូបមន្តទាំង5ដែលយើងត្រូវចាំនៅក្នុងមេរៀនទី1នេះមាន5រូបមន្តដែលយើងត្រូវចាំ5រូបមន្តហ្នឹងវាមិនមែនថាប្រវត្តិចាំតែមកទេតែវាមានចំណុចឲ្យយើងចំណាំបានខ្លះដែរទី1គឺសំពាតក្នុងសម័យកាលភាពនៃស្មានរបស់សត្វបេស្មាកាបេអិនលឺវេតេវេនេះគឺជាអីវេនឹងគឺជាមៀតអញ្ចឹងកាបេគុណនឹងអិនលឺវេគុណនឹងតេតេសីតនភាពកាបេនឹងមិញ table sman ស្មើ 1.38 មិញហ្នឹងគុណ10សីគុណ23អាហ្នឹងគេឲ្យហើយដល់ពេលអាហ្នឹងចេញមកពីណាអាហ្នឹងគឺដំបងគេហ្នឹងហើយស្មី
ការភាពនៃអាស្វ័នបោសុតយើងហើយពេញពេញមាត់នឹងចេញមកពីអាហ្នឹងទេពីបោះវេយើងទៅទៅជាពេវេពេវេយើងទិញចាំនោះស្មើអិនយើងសេតែងច្រើនសេអិនមុនណាពេវេស្មើអិនកាបេតេឬស្មើអិនអេតេពេវេស្មើអិនអេតេអិនអេតេនឹងមកពីណាតែសារតែមកពីអាហ្នឹងអិនអេតេហេតុអីបានចេញអិនអេតេអិនតូចទៀតអេតេចេញអេតេមកពីណាដោយសារតែមិញកាបេមិញមិនស្មើអេចែអិនអាទេឥឡូវខ្ញុំមិនទាន់គ្រប់ទេអេចែអិនអាណាអឺហើយអានេះអឺអិនធំណាអិនធំស្មើអីគេចំនួនមិញចំនួនម៉ូលេគុលស្មើ NA ចំនួនម៉ូលដែរអឺ NA គុណចំនួនម៉ូលជឿយើង NA គុណនឹងចំនួនម៉ូលចូលមកចំនួនចូលមកពីព្រោះវាស្មើគ្នាมันអាចចំនួនចូលគ្នាបានដែរសំណុំសម័យកាលស្មើគ្នាអាចចំនួនចូលគ្នាបានតែពេល NA គុណចំនួនម៉ូល NA នេះมันអឺសម្រួលគ្នាចោលអញ្ចឹងវាទៅជាNAT មកដល់សប្តាហ៍ថ្ងៃហ្នឹងគេនាំគ្នាហៅទៅពេញមាត់មកការភាពនៃស្មានបុលសតពេវស្មាន NAT ហ្នឹងចេញមកពីហ្នឹងហើយវាស្មាន NKBT ដូចគ្នាតែ N ធំតើបើតាមចង់យល់អីច្រើនគិតចាញ់មិនទាន់ការបេអសតូចឹងថា N តូច N ធំហើយពីផ្ទុយគ្នាក្នុងសម័យការភាពនៃស្មានសតតេតេដូចគ្នាវាច់បាក់ចំណាំទេហើយទៅ R សធំអញ្ចឹង N សតូចបើថាអត់ចាំតែពីច្រើនជឿថាចាំអស់អានឹងឃើញទិញតាំងពីវាក់កងពីច្រើនសិនហើយបន្ទាប់មកអឺអានឹងមួយយើងត្រូវចាំពេលវេស្មានអានទេហ្នឹងអត់មានបាក់ចាំទេរូបមន្តហ្នឹងសំពីតសំពីតគិតជាប៉ាស្កាល់ណាស់អេស៊ីដូចគេឲ្យអីអីផ្សេងផ្សេងយើងគិតតាមហ្នឹងទៅហើយទៅចាំមួយអាតម៉ូស្វែរស្មើ10.5អាស្កាលមួយអាតម៉ូស្វែរស្មើ10.5ប៉ាស្កាលអាហ្នឹងមួយអាតម៉ូស្វែរហ្នឹងឧទាហរណ៍ពេលខ្លះលំហាត់គេអត់មានប្រាប់សម្ពាធយើងទេគេដាក់នៅក្នុងសម្ពាធបរិយាកាសមួយគេនិយាយប្រឡប់ទៀតសម្ពាធបរិយាកាសគាត់នៅលើពាក្យសម្ពាធបរិយាកាសយើងដឹងថាមួយអាតម៉ូស្វែរអញ្ចឹងគេបានន័យថាគេកំពុងតែប្រាប់សម្ពាធយើងស្មើនឹង10.5ប៉ាស្កាល់ហើយព្រោះសម្ពាធបរិយាកាសយើងសប្តាហ៍រស់នៅរាល់ថ្ងៃលើផែនដីហ្នឹងគឺធម្មតាហ្នឹងគឺមួយអាតម៉ូស្វែរហ្នឹងទៅដឹងហើយចំណុចសំខាន់ហ្នឹងអាចខាវីដេអូក្រោយកាត់មកថាអត់បន្តអីចឹងតែខាមើលរួចវិញក៏បានអឺហើយរូបមន្តទី2សម្ពាធក្នុងទ្រឹស្ដីស៊ីនេទិកនៃអាស្មានគឺពេស្មើ2លើ3អិនអាយ៉ាហើយអិនសេវីអិនលើវីកាអាវីរូបមន្តនេះគឺគិតជាប៉ាស្កាល់ដែរតែសម្ពាធក្នុងទ្រឹស្ដីស៊ីនេទិកនេះស្មាត់អញ្ចឹងពេលណាទៅប្រើរូបមន្តនេះពេលណាទៅប្រើរូបមន្តនេះតិចទៀតខ្ញុំនឹងបង្ហាញរបៀបធ្វើលំហាត់ជាងនឹងដឹងហ្នឹងនៅពេលដែលគេឲ្យស្អីដែលវាពាក់ព័ន្ធនឹងរូបមន្តហ្នឹងអាចរកតាមរូបមន្តបានគឺយើងរកតាមរូបមន្តហ្នឹងហើយព្រោះថាសមត្ថកម្ម
បូកនឹងសំនួរចេញរូបមន្តហ្នឹងនៅរបៀបធ្វើបង្ហាត់មានតែប៉ុណ្្នឹងអឺអានេះយើងស្អីឃើញត្រៀងវាដូចគ្នាអិនលវេដូចគ្នាហើយការអាវេហ្នឹងមិនសមមាត្រទៅនឹងសីតុល្យភាពតាមទ្រឹស្ដីឃើញទេវាប្រហែលតែគ្នាទេអញ្ចឹងសម្ពាធអូសម្ពាធគឺគ្មានអីទៅខុសគ្នាប្រមាណនេះអានេះមេគុណវា2លើ3អានេះមេគុណកា B អានឹងគេឲ្យ 1.38 គុណដល់សាច់គុណដក3ហ្នឹងអញ្ចឹងរូបមន្តវាស្រៀងគ្នាទេមានអីទៅប្រហែលចំណាំទេ underway ដូចគ្នាហើយគាត់ណា1គុណនឹងកា B 1គុណនឹង T ព្រោះអានេះហេតុអីគុណនឹងកា B អូកា A កា B ដែលថាវាជាសម្ពាធក្នុងទ្រឹស្ដីស៊ីនេទិកនៃឧស្ម័នទេអានឹងតែប៉ុណ្្នឹងអានឹងពីរូបមន្តនឹងត្រូវចាំក្នុងមេរៀនទី1ចូលដល់រូបមន្តទី3រូបមន្តទី3អឺកា A Vធម្មពលស៊ីនេទិកចង់រកាវេមានវិធីសាស្ត្ររក2កាវេស្មើ1លើ2អឹមវេគុណនឹងវេការ៉េវេលបឿនណាវេការ៉េអាវេវេនេះវេអសតូចសេតូចកុំឲ្យច្រឡំព្រោះលបឿនយើងតាំងឲ្យវេតូចវេធំនឹងមានឬស្មើម្យ៉ាងទៀត3លើ2កាបេតអានឹងចង់រកិប្របណាប្របសេតនភាពហើយគេសួរធម្មពលស៊ីនេទិកគឺយើងអាចរកបានគឺតាមរូបមន្តកាវេស្មើ3លើ2កាបេតកាបេតយើងត្រូវដឹងបើគេឲ្យគឺត្រូវតែដឹងដែរអញ្ចឹងប្រាប់សេតុណ្ហភាពអាចរកធម្មពលស៊ីនេទិកបានឬក៏ប្រាប់អឺម្លាយមធ្យមនៃការ៉េលបឿននិងអឺម៉ាស់ម៉ូលេគុលយើងអាចរកបានដែរប្រាប់ម៉ាស់ម៉ូលេគុលម្លាយមធ្យមនៃការ៉េលបឿនវាស្មើនឹងគេបើគេសួរធម្មពលស៊ីនេទិកគឺយើងរកបានដោយគុណនឹងអឺធម្មពលស៊ីនេទិកស្មើអានេះធម្មពលស៊ីនេទិកមធ្យមអញ្ចឹងវាស្មើ1លើ2អឹមវេការ៉េអាវេលបឿនមធ្យមដែរលបឿនមធ្យមតម្លៃមធ្យមនៃការ៉េលបឿនអឺលបឿនមធ្យមច្រឡំអីលាត់ងាត់និយាយខុសនេះលបឿនមធ្យមយើងអឺលបឿនមធ្យមការ៉េនេះរូបមន្តទី3អីធម្មពលដឹងស្រាប់ហើយធម្មពលគឺជាស៊ូបាច់ដាក់មួយទៅកុំឲ្យភ្លេចធម្មពលគឺជាស៊ូហើយរូបមន្តហ្នឹងបានមកពីណាវាអត់មានអីត្រូវប្រមាណទេរូបមន្តហ្នឹងចេញមកពីអារូបមន្តនេះណាចេញមកពីសម្ពាធក្នុងទ្រឹស្ដីស៊ីនេទិកមិញឯងបាទរូបមន្តនេះដែលយើងត្រូវចាំមកខាងលើនេះឥឡូវខ្ញុំស្រាយអានេះចេញមកពីណាចាំដាក់លើនឹងសិនទៅបានហើយអានេះយើងអាធម្មពលមិញយើងអាចរកបានទេឧទាហរណ៍បើសិនជាក្លុកយើងចង់ក្លុកយើងគេរកសម្ពាធហើយគេឲ្យរកសម្ពាធក្នុងទ្រឹស្ដីស៊ីនេទិកមិញមិនអឺពេស្មើ2លើ3អិនលើវេកាអវេមិនអញ្ចឹងអញ្ចឹង
ឃើញឃើញកន្លែងហ្នឹងយើងអាចរកធ្វើពោសីនតិចបានណាព្រោះធ្វើពោសីនតិចវាជុំនៅក្នុងហ្នឹងដែរអញ្ចឹងយើងបោះនេះទៅខាងនោះអស់ទៅវាមិនសល់តែធ្វើពោសីនតិចហ្នឹងអញ្ចឹងរកតាមសម្ពាធក៏បានដែរណាពេលបោះទៅមិនឃើញយើងចម្លែកអានេះ2ឬ3ដល់ពេលរកមិញរូបមុននេះ3ឬ2អញ្ចឹងវាបញ្ជាក់នេះដែលថាយើងបោះទៅនោះបោះឆ្លងអង្គភាពបែងទៅលើទៅជាភាពយកពីយកទៅជាភាពបែងអញ្ចឹងដល់ពេលបោះទៅនេះវាទៅជាគុណនឹង3ឬ2វិញនេះឃើញទេគុណនឹង3ឬ2អានេះគុណនឹង n ឬ v គុណនឹង v ឬ n វិញv ឬ n វិញតែយើងត្រូវលុបអានេះចោលពួកយើងថែមអាហ្នឹងយើងត្រូវថែមអាហ្នឹងដែរថែមដូចគ្នាបងដើម្បីកុំឲ្យវាខុសលែងស្មើគ្នាខុសសម្ដីការដើមអញ្ចឹងដល់ពេលថែមទៅអានេះវាសម្ពោធគ្នាសម្ពោធគ្នាសម្ពោធគ្នាមិនទេអត់អញ្ចឹងវាស្នើសតែការអ្វីអញ្ចឹងខ្ញុំសេស្អាតតិចស្រួលមើលតិចប្រហែលញ៉ៃញ៉ៃការអ្វីអញ្ចឹងខ្ញុំសេជាមកវិញការអ្វីស្មើពេល3ឬ2សេមីកូនមុនណា3ឬ2ពេលវេចែកអានអានឹងធ្វើពូស៊ីនទីមិឈុំណាគុំច្រឡំធ្វើពូស៊ីនទីសរុបចាំទីទៀតចាំនិយាយវាធ្វើពូស៊ីនទីសរុបអានេះអីគេពេលវេណាពេលវេមិនស្មើ n r ទេត្រូវទេរូបមុនសម័យការភាពនេះស្មើសម័យពេលវេស្មើ n r ទេឬ n k b tការបេតអញ្ចឹងយើងជំនួស PV ដល់ NKBT ទៅគួរស្មើគ្នាអាចជំនួសគ្នាបាន NKBT អញ្ចឹងអា N នេះមិនស្រួលគ្នាចោលអញ្ចឹងរួមនេះចោលទៅវាទៅជាការ AV ស្មើ3ឬ2ការ BT ឃើញទេបាន1បាទការ BTរូបមុនខ្លះចេញមកពីម្បាយទេបើចាំចាំក៏បាននេះគាត់តែដឹងដឹងតែបានហើយរូបនេះរូបមុននេះវាតែការបញ្យលច្រើនអញ្ចឹងបើចាំបញ្យលចំណាំយកផងទៅរូបណាមួយវាមិនសូវពាក់ព័ន្ធនឹងមានទី12ប្រហែលរូបមុនទី3មានតែប៉ុណ្ណឹងរីឯរូបមុនទី4វិញគឺដូចនឹងរូបមុនទី3ទៀតគឺធ្វើពោសិនទេសរុបការធំអញ្ចឹង AV AV បានគឺមជ្ឈមបើតើឃើញពី AV គឺមជ្ឈមហើយតំណាងមជ្ឈមអញ្ចឹងសរុបអាយ៉ាសរុបការសរុបអញ្ចឹងអានេះត្រូវដឹងថាធ្វើពោសីតិមជ្ឈមមជ្ឈមស្អីគេបិញអានឹងនិយាយកាត់ទេធ្វើពោសីតិមជ្ឈមរបស់ម៉ូលេគុលនីមួយនីមួយអញ្ចឹងយើងចង់រកថាមកពោសីតិសរុបរបស់ម៉ូលេគុលម៉ូលេគុលបន្តានៅ n ម៉ូលេគុលបន្តានៅ n n ធំទេអញ្ចឹងចង់រកធ្វើពោសីនទីសរុបរបស់ម៉ូលេគុលនេះមួយអូសរុបរបស់ម៉ូលេគុលនេះមួយមួយយើងយក n ធំគុណនឹងធម្មពលស៊ីនេទិកមធ្យមរបស់ម៉ូលេគុលនេះមួយមួយទៅអានេះធម្មពលស៊ីនទីមធ្យមហ្នឹងបានន័យថាធម្មពលនេះមួយនេះមួយហ្នឹងតែគេគិតជាមធ្យមព្រោះថាធម្មពលស៊ីនទីវាអាចលៀងខុសគ្នាបន្តិចទួចតិចទួចតែគិតវាវែងតម្លៃជាមធ្យមទៅប្រមាណទៅតអឺអ្នកហើយធ្វើពោសីនតិចមធ្យមរបស់ម៉ូលេគុលនីមួយៗនេះមាន 0.8 0.9 0.
98អីអញ្ចឹងឬក៏ 1.02 1.01 អញ្ចឹងវាក្នុងចិត្តចិត្ត1អញ្ចឹងគេឲ្យតម្លៃមធ្យមវាសរុបរបស់នីមួយមួយគឺថាមពលស៊ីមូលគុលនីមួយមួយសុទ្ធតែមានថាមពលស៊ីតិចវាគឺ1តម្លៃវាស្មើ1គ្រប់គ្នាអញ្ចឹងណាគេគិតព្រោះថាគេគិតជាមធ្យមពួកគេច្រើនគឺប្រហែលប្រហែល1អញ្ចឹងគេជាមធ្យមអញ្ចឹងបានន័យថាមពលរបស់មូលគុលមួយមួយទេគាត់គិតជាតម្លៃមធ្យមអញ្ចឹងបើចង់រកសរុបរកយកចំនួនមូលគុលសរុបមកគុណនឹងថាមពលវាមួយមួយនឹងចេញថាមពលសរុបរបស់វាមានអីប្រវត្តិយល់ដោយតាមមិញនឹងកំណត់តែមួយហើយអឺតាពេលយើងចង់បំបីទៀតក៏បានថាមកដើម្បីធ្វើលំហាត់ពួកគេធ្វើលំហាត់គេមិនឲ្យអានេះទឹកដល់មកយើងទេតែគេឲ្យរអាថាមពលស៊ីនតិចមធ្យមសិនឬក៏គេអត់សួរទេតែគេប្រាប់ប្រមុនវាណឹងមកព្រោះធម្មវិញមិនការអវេការអវេមិញមិនស្មើយកនេះមកចំនួនក៏បានយកអាមិញមកចំនួនក៏បានព្រោះមិញស្មើ3លើ2ការបេតេតើអញ្ចឹងវាអាចស្មើអឺយើងចំនួនដោយសារការអវេស្មើ3លើ2ការបេតេអញ្ចឹងវាស្មើ3លើ2អិនការបេតេអ៊ីកូសេអិននៅមុខក៏បានដែរព្រោះការអវេហ្នឹងបើបូកចោលទៀតគឺស្មើ3លើ2ការបេតេការអវេស្មើ3លើ2 e 3លើ2 2លើ3ការបេតេបូកចោលមិនណាអាចយើងយល់មិនណាមានស្មើហ្នឹងយកហ្នឹងទៅចំនួនក្នុងការអវេទៅវាឃើញរបមុននេះអញ្ចឹងអន្តការបេតេតដែរតដែរនឹងគឺស្មើមិនអន្តរទេដែរស្មើពេវអាចយកមកចំនួនគ្នាបានអន្តរទេក៏បានពេវក៏បានដែរអញ្ចឹងចង់រកតាមគូស៊ីនតិចសរុបគឺអាចរកតាមនឹងបានទាំងអស់សរុបមុនគេបាយទេអញ្ចឹងវាអត់មានអីប្រហាក់យល់ទេអ្វីទាំងអានេះគាត់ថាបន្ថែមទេចាំគាត់បន្ថែមខ្លួនឯងទៅក៏បានដែរហើយអមែនតែចាំគឺមានបញ្ញាប៉ុណ្ណឹងទេអានេះចេញមកពីអានេះទេអានេះយើងមុនវាបាក់តិចតែចាំមកតែមួយទៅពី MV ក្រាវេតាំងទី11មកចុះមកនេះអឺគុណនឹងអានេះមកគាត់ថាគុណនឹងចំនួនមូលគុលស្របទេអញ្ចឹងត្រូវតាមពូស៊ីតិចស្របគឺគុណនឹងចំនួនយកតាមពូស៊ីតិចមកជុំរបស់មូលគុលនេះមួយមួយគឺចំនួនមូលគុលស្របអានឹងទី3នេះប្រវត្តិចាំទេទី4ហើយឯរូបមន្តទី5មួយទៀតនោះអានឹងត្រូវចាំណាតែមានកលឹកទាំងទីហើយយើងនិយាយចាំມັນប្រមាណណាទេគឺតាមឯងខ្ញុំច្រឡំហៅអាលបឿនក្រេមិញហ្នឹងគឺអានឹងហើយគឺលបឿនកសិតឬក៏ឬក្រេនៃលបឿនក្រេនោះមកវិញវិញញ៉ៃទេគេតាមដោយ VMS ឬក៏ V សេរូបមន្តវាចេញតាមឈ្មោះវាចេញមកមកចាក់ទៅដាក់វិញលបឿនប្រសិទ្ធទៅ VMS រូបមីនស្វែស្មើនឹងរឹសនៃ3 RT ចែកឲ្យអំធំ
គេនេះប្រហែលចាំតែអាហ្នឹងរូបមន្ត5ចុងក្រោយគេងាយចាំជាងគេចាំតែមានល្បឿនប្រសិទ្ធគឺមានរឹសហើយឬក៏គេប្រាប់ឈ្មោះពេញវាអីស្អីគេឈ្មោះរឹសករេនៃមជ្ឈុំល្បឿនករេឈ្មោះវាជារឹសករេនៃមជ្ឈុំមជ្ឈុំសិនតមកល្បឿនករេអាហ្នឹងវាសរសេររបស់មនវាអញ្ចឹងអាករេនេះនៅក្នុងមជ្ឈុំទីយកទៅសម្រួលមួយរឹសចោលអត់កើតទេព្រោះតាមជ្ឈុំហ្នឹងក្តៅរឹសហើយដល់ករេហើយតិចទៅដល់អ្នកព្រោះខ្លះទៅសរសេរអញ្ចឹងអីគាត់ភ្លេចខ្លួនអីហ្នឹងអញ្ចឹងរឹសសម្រួលទៅជាល្បឿនមជ្ឈុំវិញហើយទៅហោះល្បឿនមជ្ឈុំទៅអីអញ្ចឹងវាទៅជាថៅឬករេនៃករេល្បឿនអត់ហើយវិសករេនៃមជ្ឈុំល្បឿនករេមិនត្រេះខំអត់ចឹងទៅចង់តាងមិនតាងទៅឬក៏គេប្រើពាក្យខ្លីល្បឿនប្រសិទ្ធអាហ្នឹងស្មើគ្នាទេរូបមានស្មារតីយើងអាចស្មើ